កំពូលកាឡាកង់ចុះទឹកបាទថៃរ៉ុនកាឡា617ផលិតផលរបស់ប្រទេសកូរ៉េគឺមានស្តុកមកវិញណាបងប្អូនសម្រាប់កង់នេះគឺមានស្តុកមកវិញគ្រប់លេខទាំងអស់ចាប់ពី L3218 មកអញ្ចឹងសម្រាប់កាឡាកង់នេះគឺមានកម្មញឹកមែនតើញឹកដល់រហូតដល់18កម្មញឹកជាងកាឡាកង់ធម្មតាចឹងហើយធ្វើឲ្យកង់នេះអាចប្រើបានទាំងក្នុងទឹកទាំងលើគោកបាទមិនបាច់ចាំផ្លាស់ប្ដូរកង់សម្រាប់រដូវប្រាំងរដូវវស្សាទេបងប្អូនគឺអាចរត់បានទាំងប្រាំងទាំងវស្សាទាំងចការទាំងដីស្រែបាទគឺតែក្នុងវីដេអូខ្ញុំដាក់ជូនបងប្អូនអញ្ចឹងគឺមានអតិជនយើងខ្លះក៏គាត់ប្រើនៅតំបន់ដីស្រែអតិជនខ្លះគាត់ប្រើនៅតំបន់ដីចំការបាទដឹកដឡូងអីផ្សេងផ្សេងហើយមានអតិជនខ្លះទៀតគឺតំបន់ដីថ្មសុទ្ធតែម្ដងបាទដូចវីដេអូខ្ញុំដាក់ជូនបងប្អូនអស់គ្នាអញ្ចឹងណាហើយតម្លៃកង់នេះក៏ពិសេសដែរបងប្អូនគុណភាពស័ក្តិសមនឹងតម្លៃបាទហើយក៏ជាកង់ដែលលក់ដាច់ខ្លាំងជាងគេនៅក្នុង Depo Dine កង់ត្រាក់ទ័រដូចគ្នាចឹងបើសិនជាបងប្អូនមានតម្រូវការអាចទំនាក់ទំនងមកបានព្រោះស្តុកមានកំណត់ខ្លាំងមែនទែនសម្រាប់កង់នេះហើយក៏អត់ដែលមានស្តុកនៅក្នុង Depo យូរដែរបាទគឺដាក់ជូនតែអតិជនអស់អស់លឿនលឿនបាទចូលលឿនចេញលឿនមែនទែនកង់នេះចឹងបើសិនជាបងប្អូនមានតម្រូវការអាចតាក់ទងមកបានអរគុណច្រើនបងប្អូន។